បាទថ្ងៃនេះខ្ញុំមកលេងចកាឃុំកសិដ្ឋានឃុំខ្មែរ B បាទមានមេរៀនមួយដែលខ្ញុំបានរៀនពីសត្វឃុំក្រោយពីបានមកទស្សនាមកតាមដានសង្កេតសិក្សាពីឃុំអស់មករយៈទៅខ្ញុំឃើញថាតបទៅធម្មជាតិគឺអាចជួយពួកយើងច្រើនមែនទែនបាទនៅក្នុងការរស់នៅហើយខ្ញុំសង្កេតមើលនិយាយរួមឃុំគឺគាត់មានចំណុចពិសេសផងគាត់បាទដែលតម្រាំតែអាចចេញទឹកឃុំបានណាអញ្ចឹងខ្ញុំគិតថាពួកយើងនៅក្នុងការរស់ស៊ីក៏ដូចគ្នាដែរបាទពួកយើងត្រូវការគំនិតដែលឃុំធ្វើអញ្ចឹងឃុំគាត់ធ្វើបានជោគជ័យមែនទេពួកយើងប្រហែលជាយកអាចំណុចដែលខ្ញុំកំពុងរៀនពីឃុំនេះយកទៅអនុវត្តនៅក្នុងការរស់ស៊ីខ្ញុំគិតថាពួកយើងក៏អាចនឹងជោគជ័យដូចសត្វឃុំដែរបាទអញ្ចឹងខ្ញុំឃើញទាំងអស់ពួកគាត់ធ្វើការមួយគ្នាបានល្អបាទអញ្ចឹងខ្ញុំចង់បង្ហាញពួកយើង3ចំណុចដែលខ្ញុំគិតថាវាជាមេរៀនអាជីវកម្មដែលយើងរៀនចេញពីសត្វឃុំបាទដែលខ្ញុំចំណាយពេលអស់ពាក់កណ្ដាលថ្ងៃជាយាមសិក្សាពីឃុំខ្ញុំឃើញចំណុចទី1គឺនិយាយរួមគឺពួកគាត់សាមគ្គីគ្នាណាបាទពួកគាត់សាមគ្គីគ្នាអត់មានអ្នកខ្ជិលទេបាទអត់មានអ្នកខ្ជិលទេហើយពួកយើងមើលប្រសិនបើពួកគាត់ទៅតិចពីណាគេម្នាក់អញ្ចឹងបើខឹងគឺទៅមកតបតែម្ដងអញ្ចឹងបានថាមានការសាមគ្គីគ្នាមែនទែនបាទនៅក្នុងសបុកពួកយើងមើលគឺគាត់សាមគ្គីគ្នាធ្វើការអញ្ចឹងយើងបកទៅកន្លែងការងារវិញខ្ញុំគិតថានៅក្នុងក្រុមហ៊ុនមួយប្រសិនបើទាំងអស់គ្នានាំគ្នាដុតដៃដុតជើងទាំងមេទាំងកូនចៅសាមគ្គីគ្នាដាក់គោដៅខ្ញុំគិតថាការរស់ស៊ីតូចធំក៏ដោយគឺនឹងជោគជ័យដោយសត្វឃុំអញ្ចឹងបាទទី2មេរៀនធំទី2វាតកតងមួយការដឹកនាំគឺឃុំទាំងអស់គ្នាទាំងមេឃុំទាំងកូនឃុំទាំងស្ដេចឃុំគឺពួកគាត់គឺជាឃុំដែលស្គាល់តួនាទីខ្លួនឯងបាទនេះគឺជាមេរៀនធំមែនទែនបាទអញ្ចឹងខ្ញុំគិតថាពួកយើងដឹកនាំនៅក្នុងអាជីវកម្មប្រសិនបើពួកយើងទាំងអស់គ្នាគឺជាមនុស្សដែលស្គាល់ពីតួនាទីខ្លួនឯងដូចឃុំស្គាល់អញ្ចឹងណាអញ្ចឹងពួកយើងមើលមានឃុំខ្លះតួនាទីគាត់គឺគាត់ចេញទៅរកទឹកបាទមានតួនាទីខ្លះគឺគាត់ទៅដឹកទឹកយកមកមានអ្នកខ្លះនៅចាំនៅនេះដើម្បីកសាងទឹកឃុំអញ្ចឹងណាអញ្ចឹងបានន័យថាពួកគាត់គឺមានតួនាទីផ្សេងគ្នាប៉ុន្តែអ្វីដែលខ្ញុំរៀនពីឃុំតាមរយៈម្ចាស់កសិដ្ឋានខ្មែរ B គឺនិយាយរួមគឺពួកគាត់មិនត្រឹមតែស្គាល់ទេគឺពួកគាត់គោរពតួនាទីខ្លួនឯងបានច្បាស់មែនទែនបាទអត់មានច្រឡំទេណាពួកយើងមានច្រឡំថាមួយណាស្ដាច់មួយណាមិនស្ដាច់ឃុំគឺពួកយើងអត់មានអីដែលត្រូវច្រឡំទេនេះគឺជាមេរៀនធំមែនទែនអញ្ចឹងបកទៅវិញពួកយើងនៅក្នុងការគ្រប់គ្រងអាជីវកម្មទូចក្តោយធំក្តោយខ្ញុំជឿថាប្រសិនបើពួកយើងតាំងពីថ្នាក់ក្រោមរហូតដល់ថ្នាក់លើពួកយើងស្គាល់តួនាទីរបស់ខ្លួនឯងច្បាស់ហើយពួកយើងទាំងអស់គ្នានាំគ្នាគោរពតួនាទីដោយសត្វឃុំអញ្ចឹងខ្ញុំគិតថានៅក្នុងក្រុមហ៊ុនគឺនឹងមានការរីចម្រើនដោយសបុកឃុំអញ្ចឹងមែនទេហើយទី3មេរៀនទី3សំខាន់ដែរគឺឃុំចេះបត់បែនឃុំអញ្ចឹងនៅក្នុងការរស់ស៊ីពួកយើងនៅក្នុងការធ្វើការងារនៅក្នុងការដឹកនាំអាជីវកម្មក៏ដូចគ្នាដែរត្រូវតែមានការបត់បែនហើយបើតាមឃុំគឺគាត់បត់បែនទៅតាមអាយុកាលអញ្ចឹងពួកយើងទោះបីជានៅក្នុងការរស់ស៊ីនៅក្នុងការរស់នៅក៏ដោយប្រសិនបើពួកយើងនាំគ្នាបត់បែនទៅតាមអាយុកាលយើងចេះបត់បែនអញ្ចឹងណាគឺជារួមឱកាសដែលពួកយើងអាចឆ្លងផុតមួយការលំបាកគឺមានណាកុំឲ្យតែយើងជួបការលំបាកហើយយើងចេះតែបុកទៅហើយយើងអត់ចេះបត់ណាបាទបើកាលណាយើងអត់ចេះបត់ទេគឺជួបមួយការលំបាកគឺយើងដោះអត់បានទេអញ្ចឹងសង្ឃឹមថាទាំងអស់គ្នានឹងរៀនពីមេរៀនដែលខ្ញុំបានរៀនបាទនៅថ្ងៃឈប់សម្រាកនេះខ្ញុំបានរៀនមេរៀនធំទាំង3ហ្នឹងពីឃុំបាទអញ្ចឹងសង្ឃឹមថាទាំងអស់គ្នានឹងសាកមើលទី1គឺពួកយើងធ្វើជាមនុស្សឬក៏យើងដឹកនាំមកក្រុមហ៊ុនឲ្យពួកយើងទាំងអស់គ្នាមានសាមគ្គីគ្នាណា
ឲ្យពួកយើងទាំងអស់គ្នាស្គាល់ទូនីតិហើយគោរពទូនីតិនៅក្នុងក្រុមហ៊ុនហើយឲ្យពួកយើងចេះបត់បែនខ្ញុំជឿថាអាជីវកម្មរបស់ពួកយើងទាំងអស់គ្នានឹងជោគជ័យ